បានមកសំណាញ់ដំបូងឡើយនោះដាក់ត្រីត្រីស្រែបានច្រើនណាស់រួចតែមកឆ្លងនំចុកគ្រាន់នេះដែរហឹមគ្រាន់ណាស់នេះនំចុក20គីឡូបោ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 បានហើយយើងមកខាប់ចាប់ទៀតមកអត់ទឹកបានធំមកទុយទុយឲ្យបានច្រើនដែរអី